ញ្ញាតខេត្តជំរុញឲ្យគ្រឹះស្ថានសិក្សាទាំងអស់នៅក្នុងខេត្តឧត្តរមានជ័យត្រូវយកគំរូតាមសាលាវិទ្យាល័យហ៊ុនសែនឧត្តរមានជ័យអភិបាលខេត្តឧត្តរមានជ័យបានអំពាវនាវដល់បណ្ដាសាលារៀនក៏ដូចជាគ្រឹះស្ថានសិក្សាទាំងអស់នៅក្នុងខេត្តត្រូវយកចិត្តទុកដាក់ខ្ពស់ក្នុងការរៀបចំនៅបរិស្ថានសម្ដាប់ធ្នាប់ឲ្យបានល្អនិងការផ្ដល់សេវាសាធារណៈគំរូក្នុងវិស័យអប់រំជូនដល់សិស្សានុសិស្សនិងប្រជាពលរដ្ឋឲ្យបានខ្ជាប់ខ្ជួនដើម្បីទទួលបាននៅជ័យលាភីល្អដោយសាលាវិទ្យាល័យហ៊ុនសែនឧត្តរមានជ័យនេះជាការថ្លែងរបស់ឯកឧត្តមប៉ែនកុសលអភិបាលនៃគណៈអភិបាលខេត្តឧត្តរមានជ័យក្នុងឱកាសដែលឯកឧត្តមអញ្ជើញចូលរួមអបអរសាទរការទទួលបានជ័យលាភីចំណាត់ថ្នាក់លេខ2ទូទាំងប្រទេសនៃវិទ្យាល័យហ៊ុនសែនឧត្តរមានជ័យក្នុងការផ្ដល់សេវាសាធារណៈគំរូក្នុងវិស័យអប់រំជាវិស័យស្នូលមួយរបស់សង្គមជាតិលោកអៃសុគុននាយកសាលាវិទ្យាល័យហ៊ុនសែនឧត្តរមានជ័យក៏បានឲ្យដឹងផងដែរថាជ័យលាភីដែលសាលាវិទ្យាល័យហ៊ុនសែនឧត្តរមានជ័យទទួលបាននៅពេលនេះគឺផ្ដោតសំខាន់ទៅលើការផ្ដល់សេវាសាធារណៈល្អក្នុងវិស័យអប់រំនិងការរៀបចំបរិស្ថានឲ្យមានសណ្ដាប់ធ្នាប់និងអនាម័យបានល្អប្រកបដោយភាពស្រស់បំព្រងនៅក្នុងបរិវេណវិទ្យាល័យឯកឧត្តមប៉ែនកុសលអភិបាលនៃគណៈអភិបាលខេត្តឧត្តរមានជ័យក៏បានសម្ដែងអបអរសាទរចំពោះវិទ្យាល័យហ៊ុនសែនឧត្តរមានជ័យដែលទទួលបានពានរង្វាន់ជ័យលាភីអង្គភាពផ្ដល់សេវាសាធារណៈគំរូផ្នែកវិស័យអប់រំពីរាជរដ្ឋាភិបាលកម្ពុជាដែលបានផ្ដល់ឲ្យនាពេលថ្មីថ្មីកន្លងមកនេះឯកឧត្តមបានធ្វើការផ្ដាំផ្ញើទៅដល់ម្ចាស់ជ័យលាភីចំណាត់ថ្នាក់លេខ2ទូទាំងប្រទេសនេះត្រូវខិតខំបន្តទៀតដើម្បីការពារពានរង្វាន់របស់ខ្លួនឲ្យបាននៅគង់វង្សដែលជាមុខមាត់របស់វិទ្យាល័យក៏ដូចជាមុខមាត់របស់ខេត្តឧត្តរមានជ័យទាំងមូលហើយអង្គភាពផ្សេងៗទៀតដែលមិនទាន់បានទទួលជ័យលាភីក៏ត្រូវខិតខំប្រឡងប្រណាំងដើម្បីយកជ័យលាភីឲ្យបានដូចគេឯងផងដែរសម្រាប់មុខមាត់របស់សាលាគួរបញ្ជាក់ថាការប្រឡងប្រណាំងពានរង្វាន់អង្គភាពផ្ដល់សេវាសាធារណៈគំរូឆ្នាំ2019នេះដោយមានចំណាត់ថ្នាក់លេខ1បានទៅលើវិទ្យាល័យពេជ្រចិន្តានៃខេត្តបាត់ដំបងចំណែកឯចំណាត់ថ្នាក់លេខ2បានទៅលើវិទ្យាល័យហ៊ុនសែនឧត្តរមានជ័យនៃខេត្តឧត្តរមានជ័យនិងចំណាត់ថ្នាក់លេខ3បានទៅលើវិទ្យាល័យហ៊ុនសែនប្រសូតនៃខេត្តស្វាយរៀង